ពីក្មេងម្ដាយគេតំណងទៅវត្តតំណងទៅយូរយូរទៅវាអត់មានបានអីសោះព្រោះថ្ងៃសិលទៅដល់បានដល់បានតាំងហើយមកវិញចិត្តតែឆ្ងល់ទៅចុះបានដល់មិនចាំទេអីមកជីវិតតែខ្លួននេះហ្នឹងអើវត្តខ្លាំងទៀតទៅដល់គិតតរងមិនបានអីដល់អញ្ចឹងគេទៅជើញស្អីគេជើញអាចជើញគេស្អីណែពាក្យគ្រីទៅដល់គេមានទុំទីអាគេមានអាចារ្យគេពីបុយលមានទុកកង្វល់ឯងគេឲ្យទៅសារភាពជាមួយព្រះទៅគេនិយាយលួងលោកទៅបានស្ងប់ចិត្តខូចចិត្តស្នេហ៍ហើយក៏បានគេនិយាយឲ្យស្ដាប់បានដល់អញ្ចឹងទៅទៅទៅជើញគ្រប់តែគ្នាទៅម្ដាយគេទៅវត្តអត់ទៅទេពុទ្ធច្រើនណាស់ពេលនេះខ្ញុំមិនចង់និយាយថាខ្ញុំជាអ្នកកាន់ពុទ្ធសាសនាទេក៏ប៉ុន្តែព្រះពុទ្ធគឺនៅពេញហឫទ័យរបស់ខ្ញុំខ្ញុំត្រឡប់ទៅមើលម្ដាយខ្ញុំវិញគាត់នៅដល់ដែរគាត់អាប់ដេតសោះនៅដល់តែនេះណាស់អត់ version ថ្មីសោះតា version ចាស់នឹងរហូតទៅវត្តទាំងតបាញ់គុំហើយរត់ទូអីចប់អស់វិញញញោមកញញោមកសួរយ៉ាងខ្លាំងខ្លាំងអត់សំរុំទេគេឥឡូវឈប់គិតនៅក្នុងវត្តពោធិវត្តនេះត្រឡប់ទៅ2500ឆ្នាំមុនតបទៅតាមទីពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងព្រាមមានពុទ្ធបរិស័ទនៅមានហើយមានពុទ្ធបរិស័ទនៅមានតំណាងសូត្រ3ម្នាក់ដែលចេះសូត្រអ្នកបោតសម្ពុទ្ធមានទេអញ្ចឹងព្រះពុទ្ធត្រាស់ដឹងនៅសច្ចៈធម៌តែមួយអង្គឯងពុទ្ធត្រាស់ដឹងព្រាមបញ្ញវទីចេះគួរនៅអត់ទេ2ខែក្រោយមកទៅក៏ប្រណៃទៅចេះអញ្ចឹងមុននឹងចេះតើអ្នកទាំងអស់នោះតែដាក់ខ្លួនឯងជាពុទ្ធបរិស័ទទេអត់ទេនិយាយរួមពេលដែលព្រះអង្គត្រាស់ដឹងធានមានអ្នកតាមម្នាក់ជាពុទ្ធបរិស័ទពាក្យថាព្រះពុទ្ធសាសនាមិនតន់មានទេគ្រប់ទីកន្លែងមានវត្តអារាមមានស្អីទាំងអស់ចិត្តបងទៅដបទៅរអីដបអង្គព្រះអង្គត្រូវប្រមាណមើលអ្នកណាដែលអាចយល់អំពីបញ្ដុំបងអ្នកណាដែលអាចយល់អំពីដំណើររបស់ព្រះអង្គមិនទៅរួមមនុស្សច្រើនទេត្រាស់ព្រះអត់ទៅវែងអត់ទៅរបៃតាប្រសិនបើព្រះអង្គទៅប្រតិវែងទៅពឹងអំណាចនៃតាដើម្បីផ្សព្វផ្សាយពុទ្ធសាសនាប្រមាណដែរប៉ុន្តែក៏អត់ពើព្រមត្រូវបង្រៀនមនុស្សទាំងឡាយឲ្យមានសមត្ថភាពក្នុងការប្រយុទ្ធទេព្រមមិនកាន់ទួលទៅទីជាស្ដេចទៅពជាគេទេញោមញោមយល់ព្រមមានពូជាស្ដេចប្រសិនបើព្រះអង្គចង់ងាយស្រួលបន្តិចត្រាស់ដឹងហើយទៅប្រាប់តបីតាឲ្យបញ្ជាគេឲ្យមកពួកឲ្យបញ្ជាគេធ្វើវត្តឲ្យបញ្ជាគេកសាងនេះនោះមិនលំបាកទេប៉ុន្តែហេតុអីបានជាព្រះអង្គទ្រង់កាន់យកនៅភេទជាមនុស្សមិនមានអីហ
ហើយអង្គុយពន្យល់ឲ្យប្រដំយល់បានប្រងទ្រង់ជ្រាបថាការនាំព្រះពុទ្ធវចនៈយល់ទៅប្រាប់មនុស្សទាំងឡាយមិនចាំបាច់ត្រូវការអំណាចទេពីព្រោះកូនចៅរបស់តថាគតទៅអនាគតនឹងចេញមកគ្រប់ត្រកូលទាំងអស់សូមបីពីត្រកូលចាំដៀលគាត់អាចខ្លាយទៅជាមនុស្សបំភ្លឺប្រតិបត្តិដែរញញោមញញោមប៉ុន្តែមនុស្សបំភ្លឺគេកើតត្រូវភ្លឺខ្លួនឯងទៅមែនឬមិនមែនមែនមែនឥឡូវតាមឲ្យញញោមវាយតម្លៃមនុស្សតបអ្នកសារភាពថាខ្ញុំជាអ្នកកាន់ព្រះពុទ្ធសាសនាតែបពុតណែនាំអីក៏មិនដឹងទេអវ៉ាន់ក៏បពុតស្អីតិចក៏អត់ចេះដែរម្នាក់ទៀតតែម្នាក់ទាំងចំណេះដឹងទាំងការបដិបត្តិរបស់គាត់ក៏ល្អអាចបញ្ញាកញ្ញុលអ្នកដទៃបានទៀតតើតម្លៃតបអ្នកនឹងម្នាក់ដែលចេះទេតែមានតម្លៃគួររកជាងញញោមញញោមទៅព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាបើគិតពីតម្លៃចេតិយមាន1000បើប្រៀបជាមួយនឹងពិខុមួយអង្គដែលតែដើរត្រឹមត្រូវតាមផ្លូវជាទីរបស់ព្រះអង្គចេតិយមាន1000នោះមិនអាចផ្លឹងផ្លែងជាមួយនឹងពិខុមួយអង្គដែលបានប្រព្រឹត្តត្រូវតាមផ្លូវរបស់ព្រះអង្គយល់យល់ហើយជឿតែគាត់និយាយចឹងព្រមស្រោបតែព្រះអង្គដែរយកស្រោបដែរយកស្រោបដែរចេតិយមាន1000មិនគួរតោះយ៉ាងមិនតែអាចបើកបង្ហាញទៅធម្មរតនៈយើងយល់បាននឹងមានតម្លៃស្មើនឹងពេកតាបានព្រះសម្ដែងសម្ពុទ្ធថា No តាមអ្នកគំគិតយ៉ាងនោះឡើយតាមពិតតោះយ៉ាងមិនមានតម្លៃស្មើនឹងព្រមចារ្យខ្លួនតែម្ដងមានន័យថាតោះយ៉ាងមិនតែអាចនាំធម្មទានពិតឲ្យយើងបានមានតម្លៃស្មើនឹងព្រះពុទ្ធសាសនាទាំងមូលតែម្ដងពីព្រោះអីពីព្រោះព្រះធម្មរតនៈដូចជាកំណត់អ្នកបានបង្ហាញយើងឲ្យយើងយល់ការពិតអំពីព្រះធម្មរតនៈដូចជាអ្នកបង្ហាញនៅកំណត់កំណត់នោះវាទៅនៅតែជាកំណត់នៅក្នុងដីប្រសិនបើគ្មានអ្នកប្រាប់នៅចេះតែជារបស់អត្ថិប្រោតែមកដល់កំណត់ទៅក្រោយតែយើងបើជីវិតយើងយើងដឹងទៅអ្នកប្រាប់នឹងតម្លៃទ្រព្យនឹងយើងឲ្យលើគ្នាកើតទេមិនកើតទេពីព្រោះថាប្រសិនបើគ្មានអ្នកប្រាប់វាទៅត្រូវគប់ចោលទៅជារបបមិនមានប្រយោជន៍ធម្មរតនៈនេះប្រសើរណាស់ល្អណាស់ក្នុងការដឹកនាំសត្វលោកឲ្យទៅដល់ទីកន្លែងដែលគាត់ទុកប៉ុន្តែមិនខ្លាំងជាងប្រពុតទេពីព្រោះប្រសិនបើអត់ព្រះពុទ្ធជាអ្នកបង្ហើបប្រាប់យើងយើងក៏មិនដឹងថាមានថ្លៃប៉ុនណាដែរមែនឬមែនមែនមែនយល់យល់យល់តាមមែនយល់តាចឹងតែរបៀបយល់ធម៌ធ្វើម៉េចឲ្យយើងនឹងគិតយល់ដល់ខ្លួនឯងយល់ទុំឲ្យយកទៅនិយាយដល់ពេលឆ្លោះគ្នាមែនទេបកាយគ្នាលោកគ្រូនោះថាអញ្ចឹងតែខ្ញុំចេះច្បាស់ណាអានឹងវាជាចំណេះរបស់លោកគ្រូនឹងទេទោះបីជាប្រពុតថាអញ្ចឹងណាខ្ញុំចេះច្បាស់ណាអានឹងក៏ជាចំណេះរបស់ប្រពុតដែរ
របៀបទូលខោម្យ៉ាងទៀតផ្លែលើឧទាហរណ៍ដូចជាព្រះរតនាព្រះបាទតរៈភិរិយសុលោកាលោកម្ចាស់តាមប្រវត្តិដែលខ្ញុំកណែដឹងលោកម្ចាស់ជាកូនអ្នកមានហើយមានប្រាក់លោកវិញខ្ញុំបើយកមកពោជាកំណងមិនមនុស្សពីមកខាងទៅមកខាងមើលទីអត់ឃើញជាតង្វក់ពោះសម្ពីតប្រាក់បញ្ញាមានតែអញ្ចឹងតែលោកលះបង់មកពោះព្រះរាជាសួរមកគឺថាកំណើលោកម្ចាស់ជាអ្នកមានមានអ្នកបម្រើឆ្វេងស្ដាំលុយកាក់ចាយមិនអស់ហេតុអីបានជាសុខចិត្តមកកាន់ភេទតែកាន់បាតដើរបិណ្ឌបាតអញ្ចឹងមកទៅគឺកំសត់ដឹងលោកថាម៉េចទេមហារាជកាន់នេះមកពីអាត្មាបានស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធអំពីធម្មទេសនាតែព្រះអង្គសម្ដែងថាឧបនិយតិលោកោលោកោអត្ថុហោលោកនេះមិនទៀងត្រូវជារាចូលនាំចូលទៅកាន់បរិណាព្រះសម្មាសម្ពុទ្ធសម្ដែងយ៉ាងនេះទាំងអាត្មាខ្លួនឯងក៏ឃើញថាចាំបែបយល់នេះរបៀបយល់ក៏ជាថាធម៌មានន័យថាព្រះពុទ្ធបង្ហាញអញ្ចឹងទាំងតែខ្លួនឯងក៏ឃើញមួយទៀតសត្វលោកនេះគ្មានអ្វីជាអិសរៈគ្មានអ្វីជាទីពឹងពិតប្រាបាទព្រះអង្គសម្ដែងអញ្ចឹងទាំងអាត្មាក៏យល់អញ្ចឹងឃើញអញ្ចឹងបើយល់ប្រាប់ពរិជាតែទេអត់មានអីពឹងខ្ញុំគិតថាមានអង្គរៈមានបងតបការទៀតបាទលោកលើកគេឲ្យយល់ព្រះរាជាត្រង់បញ្ជុំក្លបបញ្ជួនអត់តែឈួនពេលបញ្ជួននឹងតាអង្គរៈនឹងទទួលឈឺបានអត់ណូមែនទេនឹងហើយកុំខាលហើយញាតិញោមទោះបីមានកូនមានប្តីដោះទៅទៀតក៏គេទទួលឈឺយើងដែរមែនទេព្រះពុទ្ធសម្ដែងអញ្ចឹងទាំងលោកខ្លួនឯងក៏យល់មួយទៀតសត្វពេញបញ្ញាយៈពមនីយំចំក្រោយសត្វលោកត្រូវលះបង់របស់គ្រប់យ៉ាងឲ្យទៅព្រះទេស្លាប់អត់មានអ្នកយល់ស្អីទៅព្រះពុទ្ធសម្ដែងអញ្ចឹងទាំងអាត្មាខ្លួនឯងក៏យល់ចាស់មិនរឿងថាងប់ទៅអត់យល់អីទៅបានរឿងនេះយើងប្រកបថាមិនទេអាត្មាក៏យល់ចាស់ដែរយល់យល់នេះស្អីមាថានេះគឺជាដៃម្រាម5ខ្ញុំយកមើលទៅឃើញអត់មាថាម្រាម5ខ្ញុំយកថាម៉ាក់5នេះគឺថាមាថាឬក៏យកទៅឃើញចឹងនេះយកពោគេយល់ចឹងហ្នឹងយល់អត់អើចំក្រោយលោកសម្ដែងថាព្រះអង្គសម្ដែងថាគូណូលោកោអតតោតណ្ហាទិសោស្ដាប់លោកនេះខ្វះខាតជានិច្ចមិនចេះឆ្អែតទេព្រះពុទ្ធសម្ដែងអញ្ចឹងអាត្មាគឺយល់ចឹងតែគេយល់ជាឯងអស់ទៅជុំចំទៅហេតែលោកយើងជុំចំទៅចាំតោះអត់ណាខត់ស្ដាប់ផងគុំសឹកអីចាំស្ដាប់ចឹងមែនទេញញោម
ែនដីមួយឆ្អែតអត់នោះនេះមិនមែនព្រះពុទ្ធថាទេវាជាការពិតហើយយើងបានតែបញ្ញាទៅឃើញចាំនឹងតែការថៃយល់ហោះតើពេលយើងយំមកសន្តានគ្នាដើម្បីឲ្យវារីកចម្រើនបញ្ញាមិនលើកថាកម្ពីនេះថាឧណោលោកោអត្តតោទេមកទៀតអត់មិនថាទេបើថាប្រពន្ធថាអញ្ចឹងឯងយើងថាតបហ្នឹងនឹងមានរោគការពាររោគការពារមិនលោកម្ចាស់ថាកណាមិនមានសេចក្តីស្ដែកមិនគ្រប់គ្រាន់ហិចបើមានដែរក្នុងវាំងមានពេជ្រកម្ពោស្អីក៏សម្បូរបាត់លោកលើកថានឹងលោកការពារនឹងការពារសេចក្តីប្រពន្ធឯណាការពារដោយលោកយល់លោកលើកជាឧទាហរណ៍ស្អីបាច់និយាយតាមប្រពន្ធនេះនេះហៅថាបំបែកនៃពោះលោកលើកឧទាហរណ៍ឲ្យស្ដេចស្ដាប់ថាមហារាជអាត្មាមិនចង់និយាយរឿងមនុស្សកំសត់ធម្មតាទេឥឡូវនិយាយមហារាជជាប្រពន្ធមនុស្សឧទាហរណ៍នៅតែជិតជាប់នឹងព្រំដែនប្រទេសរបស់ព្រះអង្គនេះមានតែមួយដែលបរិបូរដែលស្រុកអង្គរតែបរិបូរដែលស្ទេះដោយតម្រៃនៅនៃជីវជាតិល្អហើយមានគេមកប្រាប់ថាដែននឹងមានការការពារទុនខ្សោយព្រៀបដូចជាឃុំអត់មេដូច្នោះលើដូច្នោះតាមប្រធ្វើម៉េចអូបើលើថាមានដែនចិត្តខ្ញុំកណ្ដាលត្រូវទៅលើប្រកទៅយត់នេះសំបីតែព្រះរាជាជាដែនផែនដីក៏មិនអាចឆ្អែតនឹងផែនដីដែរពេលអត់ពេលអត់មិនមកលោកលើកឧទាហរណ៍តើឧទាហរណ៍នេះជាពាក្យរបស់ប្រពន្ធទេមែនទេជាឧទាហរណ៍ថ្មីក៏ប៉ុន្តែការពៀននៅប្រពន្ធថាទេយល់មែនថាខ្ញុំលើកពីកម្ពីបើអានទឹកទី2និយាយផ្ទះគេទេហើយក៏មិនជាកូនឆ្នោតរបស់ប្រពន្ធដែរយល់យល់ទូលាយយល់ព័រដូច្នេះយល់ព័រមានន័យថាមិនមែនត្រឹមតែនឹងយល់អត្តន័យដែលបានសម្ដែងទេយល់ថាពិតជាចិត្តមែនក្នុងលោកនេះយើងចង់មែនតែបើយើងយល់ថាចិត្តមែនថ្ងៃនេះបញ្ហាដដែលយើងមានឧទាហរណ៍នេះថ្ងៃក្រោយបញ្ហាដដែលយើងមានឧទាហរណ៍ផ្សេងអាចរឹតតែធ្វើឲ្យមនុស្សកាន់តែយល់ដោយសារអីការយល់ពិតប្រកបឧទាហរណ៍ស្គាល់យើងស្គាល់ស្គាល់ស្គាល់យើងមិនមែនស្គាល់តែទៅលើរូបភាពទេទោះបីជាមានបំលែងទៅជាវត្ថុបតីក៏យើងនៅតែស្គាល់ថាវាស្គាល់អញ្ចឹងឧទាហរណ៍ស្គាល់សមួយតាំងពីយើងស្គាល់សដោយសារសម្គាល់តែរូបភាពរបស់វាឬក៏ដោយសារព្រោះរូបភាពរបស់វាប្រសិនបើយើងសូមតែតាមទពីដែលបានសម្ដែងមកណាវាទន់តែដូចជាថាតើនៅក្នុងនោះមានអីវាទៅតែគេបំលែងជាស្គាល់សបញ្ញាស្គាល់ប៉ុន្តែបើមនុស្សស្គាល់ស្គាល់ទោះបីគេទៅលើប្រពន្ធនំលោតតាក់ផ្លាប់ផងឯងមកស្អីទៅធ្វើឲ្យបែបស្គាល់គេយកទៅដាក់ក្នុងនំបាញ់ទុកតាក់ផ្លាប់ផងឯងបែបតិចបែបច្រើនតឹងទៀតតឹងទៅស្គាល់តិចស្គាល់ច្រើនតឹងទៀតដឹងអត់មិនបានដឹងគួរស្គាល់ស្គាល់ច្បាស់នឹងតែប្អែមតិចតែក៏ស្គាល់តែយ៉ាងតែប្អែមច្រើនតែថាស្គាល់ច្រើនអំបិលអញ្ចឹងប្រពន្ធនៃការនោះដូចជាវត្ថុធាតុដើមមួយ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 អំបិលស្គាល់អីទៅចឹងមានប្រយោជន៍ខ្លួនតែយើងចេះយកមកប្រើយល់ទេ
ដូចស្គរអញ្ចឹងប្រសិនបើយើងប្រើតែស្គរតែមួយមុខហ្នឹងវាអត់បានប្រយោជន៍ទេប្រមាណទេវាទន់តែយកមករីងជាមួយវត្ថុនេះធ្វើបង្អែមបានច្រើនមុខបាញ់ទុកក៏បានបាញ់ចលឿននេះគឺត្រង់ជើងខ្លួនក៏បានដែរអត់តែស្គរដាក់ទៅគេហៅថាបង្អែមតែវាអត់បានរួចជាដើមទេដូចជាប្រពុទ្ធិកាអញ្ចឹងកាលណាយើងយល់ច្បាស់យើងលើកឧទាហរណ៍100 1000 10000ក៏វាអត់បាត់ខាងដើមដែរពីព្រោះវាមានធៀបខាងដើមហើយយើងស្គាល់វាច្បាស់យល់ទេញញោមយល់បើប្រៃប្រៃមែនទេប្រៃអញ្ចឹងអំបិលប្រៃហ្នឹងវាដូចជារូបមន្តដើមតែគួរតែបើសំដែងថាដូចជាថាតណ្ហាកញ្ញោសពតុខានជាតេចិត្តគាត់ស្នែងចិត្តថាការអស់ទៅនៃតណ្ហាឈ្មោះថាអស់ទៅនៃទុក្ខទាំងពួងប៉ុន្តែទេអស់តែយើងលើទៅលើទៅលើទៅអត់ត្រូវតែអំបិលអញ្ចឹងថាអំបិលវាមានរូបភាពយ៉ាងនេះយ៉ាងនេះមានរូបភាពប្រៃអញ្ចឹងយកទៅដាក់ក្នុងប្រហុកគេចូលថាអំបិលគេថាប្រហុកតើប៉ុន្តែគាត់ថាប្រៃដោយសារអីអំបិលអំបិលតិចអំបិលច្រើនតាំងទៀតទៅដាក់ក្នុងប្រហុកដឹងថាមានចិត្តអំបិលអត់ដឹងអត់ចាំយកទៅប្រឡាក់ត្រីគេហៅថាត្រីប្រឡាក់មានន័យថាអំបិលប្រឡាក់បើគេដឹងថាយកអំបិលទៅធ្វើមែនអត់តែមិនមែនចោលសូមអនុមោទនាការសម្ដែងធម៌សំគាល់ដល់ប្រតិវិរិយតែប៉ុណ្ណេះឯងអេវ៉ាំងអមិតាលឿនហេតុតែព្រមគុណចិត្តឆ្លាតឆ្លៀតព័ណាចំទៀតចិត្តMoney
អនុមោទនាអតមញ្ញកេញក្រស្នាទេញាតិញោមបើសាធុមកអរបាយចិត្តហើយអរគុណលោកចាស់គ្រូជាណែខ្ញុំកណ្ណាគឺបាននៅពីដៃចិត្តតាមរីករាយដល់ដៃលែងក្នុងនាមខ្ញុំកណ្ណានិមន្តមកជាអ្នកដែលនៃខេត្តកោសាក់ហើយលោកចាស់គ្រូបានប្រគល់នៅទីនោះជាកិត្តិយសហើយបាននិមន្តមកដែលសពរដល់ពុទ្ធបរិស័ទគ្រប់គ្នាថ្ងៃញាតិញោមដាក់ទៅបានទៀតឡាគ្រប់គ្រប់គ្នាហើយបានយកទៅអនុវត្តប្រតិបត្តិថាធ្វើយ៉ាងណាឲ្យធម៌នៅក្នុងចិត្តមិនមែនធម៌នៅក្នុងតែជាទេធម៌នៅក្នុងចិត្តយកទៅប្រតិបត្តិទាំងអស់គ្នាដើម្បីបានជាប្រយោជន៍ជាការព្រះទៅនៅក្នុងសង្សារវត្តកម្លាំងមានការគ្រប់គ្រងងារស្រួលនៅក្នុងការធ្វើទៅទីមុខទឹករហូតដល់ពេលនិព្វានថ្ងៃនេះយើងកណ្ដាលអាភិបបានអង្គការនេះក៏សូមអញ្ជើញជួបក្នុងដល់ពុទ្ធបរិស័ទឲ្យអរវរណាដល់លោកចាស់គ្រូសំដែងធម៌ទេសនានៅពេលនេះប្រាក់បូជាព្រះធម៌ទេសនាចំនួនពុទ្ធបរិស័ទគឺចូលរួមបូជាព្រះធម៌ទេសនាមួយលាន675,000រៀលហើយខ្ញុំប្រកាសណាតលជាម្ចាស់បងខ្ញុំប្រកាសណាបងណាចាស់គ្រូចំនួន200ដុល្លារបន្ថែមទៀតខ្ញុំសូមពុទ្ធបរិស័ទជាថ្លៃអនុមោទនាសូមអនុមោទនាសូមលោកចាស់គ្រូសាស្ត្រានៅក្នុងចិត្តបួនចាស់គ្រូចាប់តាតាមមិនដែរណាអនុមោទនាដល់លោកចាស់គ្រូបានគេនាំដាក់ទៅវិញថាចូលវត្តវិញទាំងអស់ហើយអាត្មាក៏អត់ចូលវិញទាំងអស់ដែរតែដល់ចាស់ព្រះពុទ្ធបរិស័ទចំនួន1,675,000ខ្ញុំប្រកាសណាចូលរួមនៅក្នុងចិញ្ចានបសំនៅវត្តនៃរតនារាមប្រចាំប្រចាំថ្ងៃតែមិនថ្ងៃអស់ប្រមាណនេះតែ1,675,000ខ្ញុំណាចូលរួមក្នុងចិញ្ចានបសំវត្តនៃរតនារាមតែកិច្ចការ200ដុល្លារខ្ញុំប្រកាសណាចូលរួមនៅក្នុងប្រាក់ខែគ្រូបរិយាវត្តប្រសំនៅវត្តនៃរតនារាមសូមអនុមោទនា